មកមើលតែតួឥឡូវត្រង់ណាឲ្យថាយកខ្លួនឯងនេះជិះតួអាតួតួវាអត់ហ៊ាននៅតែនៅម្នាក់ឯងនៅទៅគាត់ទៅមូលពុនមានតែខ្លាចហីតែឡើងទៅមើលទីតាអីបដីនេះអាចសង់ផ្ទះបានមួយល្វែងទៀតណាគេស្ដាយក្រោយនេះអាមានផ្ទះនៅហើយមិនចង់នៅទៀតមួយមួយអូនៅរងលុយនៅពេញផ្ទះមកខ្ញុំឯងតាមិនបានសោយឯណាមិនណារងបានហើយណាមកដាក់ចាំមកមកវិញមកផ្ទះបងទួតមកម៉ែឡើយមកឆ្លៃកុំដាក់ឡើយនេះគឺប្រើជាវាថាបាយទៅគៀវដាក់ឆ្លងដាក់អីទៅគួយនឹងទៅចាំដល់ទៅទៅដល់ទៅទៅនេះទៅខ្ញុំជិះចូលទៅជាមួយប្រអប់នេះថាទីនេះមកមកណាអ្នកមានបញ្ហារោគស្ត្រីមិនថាកម្រិតស្រាឬកម្រិតធ្ងន់ទេជួយបានទាំងអស់សម្រាប់អ្នកដែលឈឺចុកចាប់ពេលមករដូវមកមិនទៀងអ្នកដែលមានបញ្ហាធ្លាក់សយ៉ាងជាមួយរាជនីកម្មុំពិសេសលេខ1ហ្នឹងគេជួយពណ៌ស្អាតណែទុកដែរមើលអឺរបស់អត់បានទុកដែរអីទុកទឹកម៉ាត់មើលនេះណាកម្របម៉ាក់មិញមើលមកឡងអីក៏មិនហើយញ៉ាំទៅទៅទៅនឹងអេតអនអេតអនស្មានណាអឺ
អូយតោះដាក់ទឹកថែមទៀតនេះនៅសល់នេះទៀតក៏នេះអស់ស្ដាយចាំដាក់ទឹកថែមទៀតអានេះចាំតែញ៉ាំក្នុងឡានមកតោះកុំនៅយូរទៀតនៅរ៉េតរ៉េតនោះស្មានណាដល់ភ្នំនេះតោះកាន់មកពីខ្ញុំខ្ញុំស្ដាយលេងបងប្អូនទាំងអស់គ្នាពិសេសសុភិតនារីដែលមានបញ្ហារោគស្ត្រីនេះជាផលិតផលរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិរបស់ស្រីអូនសម្រាប់ធម្មជាតិរូបរាងថ្មីរាជនីកំមុំហ្នឹងគុណភាពកាន់តែពិសេសនេះពណ៌ស្អាតទៀត